ជំរាបសួរក៏ដូចជាសួស្តីថ្ងៃនេះធ្វើដំណើរមកលេងខេត្តកំពង់ឆ្នាំងក៏បានឃើញអាហារដ្ឋានមួយកន្លែងគេដាក់ឈ្មោះកាហ្វេវៀងក្រុងបងប្អូនក៏ឃើញជីកាត់ហ្នឹងឃើញទេសភាពស្អាតពេកក៏ចូលថតរូបថតអីលេងញ៉ាំកាហ្វេមួយកែវអញ្ចឹងទៅមើលទេសភាពមើលអីស្អាតទៅបងប្អូននៅផ្លូវជាតិលេខ5អញ្ចឹងហ្នឹងនៅផ្លូវវៀងក្រុងហាងកាហ្វេមួយកន្លែងហ្នឹងគេដាក់ឈ្មោះកាហ្វេវៀងក្រុងហើយនៅជុំវិញនឹងសិទ្ធិភ្នំភ្នំស្អាតហាងនឹងការរៀបចំតុបតែងរបស់គេស្អាតមកភ្នំខាងលិចហ្នឹងក៏ភ្នំខាងជើងក៏ភ្នំហើយខ្ញុំដើរទៅណាមកណាខ្ញុំតែងតែយកដ្រូនទៅតាមក្រនបង្ហោះមើលទេសភាពអីចឹងទៅឥឡូវយើងបានហៅពន់ដុតមួយហើយហៅបាយដើម្បីហូបហើយនៅខាងជើងក៏មានភ្នំមើលទៅទេសភាពស្អាតណាស់នៅខាងខេត្តកំពង់ឆ្នាំងនៅទីរួមខេត្តមកបងប្អូនហើយជាក់ទៀតអឺហាងកាហ្វេហ្នឹងឈ្មោះហាងកាហ្វេវៀងក្រុងឈ្មោះកាហ្វេវៀងក្រុងហើយក៏សូមអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះអរគុណច្រើន។